និងខ្ញុំសូមស្វាគមន៍ទស្សនិកជនមកកាន់ព្រឹត្តិការណ៍ថ្មីរបស់ PNN ទស្សនិកជនជាទីគោរពប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែននៅព្រឹកថ្ងៃទី11វិច្ឆិកានេះបានថ្លែងសន្ទរកថាបើកកិច្ចប្រជុំរដ្ឋមន្ត្រីដឹកជញ្ជូនអាស៊ានលើកទី27និងកិច្ចប្រជុំពាក់ព័ន្ធដែលធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូដោយមានក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនោះក្នុងសន្ទរកថាចំនួន4ទំព័ររបស់សម្ដេចតេជោហ៊ុនសែននៅព្រឹកមិញនេះសម្ដេចបានរំលឹកឡើងនៅបញ្ហាប្រឈមរបស់ប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានដែលបណ្ដាលមកពីការរីកត្បាតនៃជំងឺ COVID-19 ការប្រកួតប្រជែងផ្នែកភូមិសាស្ត្រនយោបាយសង្គ្រាមពាណិជ្ជកម្មនិងការប្រែប្រួលអាកាសធាតុសម្ដេចតេជោហ៊ុនសែនបញ្ជាក់នៅចំពោះមុខរដ្ឋមន្ត្រីដឹកជញ្ជូនអាស៊ាននិងអគ្គលេខាធិការអាស៊ានថាដើម្បីដោះស្រាយបញ្ហាទាំងនេះប្រកបដោយវិបុលភាពនិងសម្រាប់ជាប្រយោជន៍ដល់តំបន់អាស៊ានអាស៊ានត្រូវប្រកាន់ភ្ជាប់នៅទស្សនៈពហុភាគីនិយមនិងរួបរួមសាមគ្គីគ្នាជាធ្លុងមួយស្របតាមទិសស្លោកយើងយកចិត្តទុកដាក់យើងត្រៀមលក្ខណៈយើងរីកចម្រើនសម្ដេចបន្តថាការជំរុញការធ្វើសមាហរណកម្មសមាគមអាស៊ានតាមគន្លងប្រក្រតីភាពថ្មីគឺជាកិច្ចការចាំបាច់និងសំស្របដើម្បីបង្កើតជាកម្លាំងមួយដ៏ធំសម្ដៅប្រែក្លាយអាស៊ានទាំងមូលទៅជាតំបន់មួយដែលមានភាពធន់ភាពប្រកួតប្រជែងនិងបរិយាបន្នពិសេសផែនការមេស្ដីពីការតភ្ជាប់អាស៊ានតាមរយៈការធ្វើការឲ្យកាន់តែស៊ីចង្វាក់គ្នានិងបរិយាបន្នភាពនៃការតភ្ជាប់ទាំង3គឺការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធការតភ្ជាប់ស្ថាប័ននិងការតភ្ជាប់ប្រជាជនឆ្លៀតក្នុងឱកាសនោះសម្ដេចនាយកហ៊ុនសែនក៏បានផ្ដល់អនុសាសន៍ចំនួន6ចំណុចសំខាន់នៃការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូននៅក្នុងតំបន់អាស៊ានផងដែរក្នុងនោះរួមមានទី1ការជំរុញការដឹកជញ្ជូនឆ្លងដែនរវាងបណ្ដាប្រទេសជាសមាជិកអាស៊ានប្រកបដោយភាពរលូននិងរហ័សទាន់ចិននិងចូលរួមលើកស្ទួយខ្សែច្រវាក់ផលិតកម្មក្នុងតំបន់ប្រកបដោយភាពរឹងមាំនិងនិរន្តរភាពទី2អាស៊ានត្រូវបន្តជំរុញធ្វើសកម្មភាពបន្ថែមទៀតគ្រប់ផ្នែកទាំងអស់នៃវិស័យដឹកជញ្ជូនដើម្បីសម្រេចឲ្យបានជោគជ័យនៅការអនុវត្តផែនការយុទ្ធសាស្ត្រដឹកជញ្ជូនអាស៊ាន 2016-2025ទី3អាស៊ានត្រូវខិតខំពន្លឿនការចុះហត្ថលេខានិងដាក់ឲ្យអនុវត្តឲ្យបានឆាប់រហ័សនៅកិច្ចព្រមព្រៀងទូលំទូលាយស្ដីអំពីការដឹកជញ្ជូនតាមផ្លូវអាកាសអាស៊ានសហភាពអឺរ៉ុបកិច្ចព្រមព្រៀងសេវាកម្មដឹកជញ្ជូនតាមផ្លូវអាកាសអាស៊ាននូវែលសេឡង់និងកិច្ចព្រមព្រៀងសេវាកម្មដឹកជញ្ជូនតាមផ្លូវអាកាសអាស៊ានកូរ៉េកិច្ចប្រឹងប្រែងទាំងនេះជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់កិច្ចសហប្រតិបត្តិការសង្គមសេដ្ឋកិច្ចនិងជាស្ពានតភ្ជាប់អាស៊ានទៅពិភពលោកទី4អាស៊ានត្រូវពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូសន្តិនិកនិងដៃគូអភិវឌ្ឍន៍បន្ថែមទៀតដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការស្វែងរកមូលនិធិនិងជំនួយបច្ចេកទេសព្រមទាំងជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនបន្ថែមទៀតនៅក្នុងតំបន់អាស៊ានទី5ស្នើឲ្យអាស៊ានបន្តអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅផែនការយុទ្ធសាស្ត្រដឹកជញ្ជូនអាស៊ាន2016-2025និងលើកទឹកចិត្តចំពោះការប្រើប្រាស់យានយន្តដែលមានមេត្រីភាពបរិស្ថានព្រមទាំងជំរុញសមាហរណកម្មការធ្វើផែនការប្រើប្រាស់ដីលីនិងផ្លូវថ្នល់ដើម្បីដោះស្រាយផលប៉ះពាល់បរិស្ថានដែលបណ្ដាលមកពីការប្រើប្រាស់ធម្មពលការកកស្ទះចរាចរណ៍ឧស្ម័នផ្ទះកញ្ចក់និងសារធាតុបំពុលផ្សេងផ្សេងទៀតនិងទី6អាស៊ានត្រូវបន្តខិតខំដោះស្រាយបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលនៅតែជាបញ្ហាប្រឈមដ៏សំខាន់នៅតំបន់អាស៊ាននិងពិភពលោកពិសេសតាមរយៈការជំរុញការអនុវត្តនៅលិខិតតុបកកតិយុនដូចជាសេចក្តីណែនាំស្ដីអំពីការកែលម្អស្តង់ដាររបាយការណ៍សម្រាប់រីកាអំពីគ្រោះថ្នាក់ចរាចរណ៍ផ្អែកទៅលើស្តង់ដាររបាយការណ៍របស់អង្គការសហប្រជាជាតិសេចក្តីប្រកាសប្រុយណេដារ៉ូសាឡាំស្ដីពីសវត្ថភាពចរាចរណ៍ផ្លូវគោកឆ្នាំ2020និងទិសដៅថ្មីឆ្នាំ2030
ได้กำหนดโกดายกัดบันทอยกรุธนาจราจออย่างติดหาสับผีร้อยปีชน้ำปีปอมอภัยมวยติดชน้ำปีป้อนสามซำสำหรับเดจโจกบาลประดัญญาจัดอย่างหมดหมอมท้าขนงเนียมกัมปิเจียเชียประเทศอาเซียนกัมปิเจียนังคัดคำปรังแปรงเอาออกปีสมัตเพียมขนงกัดสหการจัดสนัดจมวยบรรดาประเทศเชียสมัจจังนังได้กู้ดอกเตี้ยขนงการสำหรับบ้านเนื้ออัติพิบเซมเซระบอาเซียนชุดโปรตุกาสตาร์นังจมรุ่งกำนันเศรษฐกิจอาเซียนพร้อมแต่งการเลือกกัมพูสมาคมอาเซียนในคราววิบัติในจมูกโควิดดับประมุนสลบตามบุลบอนอาเซียนรวมขณิตเฟอร์ดอสไลปัญหาประชมแต่งออกเนียดามใบเพียบสกดมรมเนียซัมติเพียมนึ่งวิบลเพียบขนมดับบ้านแต่งมูล